ខ្ញុំកណ្ណាសូមនមស្ការចំពោះកណ្ណាគុណចាស់គ្រប់អង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់តែនៅក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំកណ្ណាអាត្មាភាពជាគូចៅអត្តការសូមថ្លែងអំណរគុណចំពោះទឹកចិត្តអឺប្អូនស្រីអឺគឹមដងនិងញោមឧបាសិកាលិនដងព្រមទាំងលោកឪពុកដែលជាស្វាមីក៏ ដែលនៅសហរដ្ឋអាមេរិកមានសទ្ធាជ្រះថ្លាបានចូលរួមក្នុងការកសាងសាលាឆាន់ឬក៏សមិទ្ធផលនានានៅក្នុងវត្តសទ្ធារាំងសីហៅព្រៃព្រាលហើយបងអូនស្រីអឺគឹមដងក៏ក៏បានគៀងកប្រម៉ែប្រមូលញាតិពធមិត្តពធដើម្បីបានចូលរួមនោះគឺអឺអឺបងអឺស្រីក៏ត្រិនផាននិងបងស្រី ហងផានបងស្រីអឺភួងផានក៏បានចូលរួមបច្ច័យអឺកសាងនៅសមិទ្ធផលនានាដូចជាខ្ញុំកណ្ណាអាត្មាភាពបានថតជាវីដេអូនេះក៏ហើយបានចូលរួមក្នុងការកសាងហើយអាត្មាភាពមិនមានអីទេ មានតែថ្លែងអំណរគុណហើយថ្លែងអំណរគុណទៀតហើយបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងលោក សូមជួយបីបាច់ថែរក្សាដល់ប្អូនស្រីព្រមទាំងញោមប្រុសញោមស្រីព្រមទាំងញាតិពធមិត្តពធជាម្ចាស់ទានទាំងអស់សូមមកជួបតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរព្រះទាំង4ប្រការគឺយុវណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានបើញាតិញោមប្រុសស្រីទាំងអស់ជាម្ចាស់ទានមានគោលបំណងប្រាថ្នាសម្បត្តិណាពរណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនា។